ពាក់អាវអត់រួចទេលើកដៃអត់រួចទេហើយដល់ខ្ញុំបានឆ្នាំនេះមកលៀបខ្ញុំអត់មានលៀបអត់មានបិទកែវអីអីទៀតទេពីមុនលៀបពេញកាឡាពេញខ្ចលលៀបមកយប់មកយប់ផ្ដាំគេឲ្យទិញពេញកាឡាពេញខ្ចលមកលៀបដល់ខ្ញុំបានឆ្នាំនេះមកលៀបខ្ញុំអត់មានបិទកែវអីអត់មានលៀបពេញកាឡាពេញខ្ចលអីទៀតទេហើយឥឡូវខ្ញុំលើកដៃលើកអីបានទាំងអស់នេះពីមុនខ្ញុំពាក់អាវពាក់មិនទងួយផងឥឡូវលើកដៃលើកអីបានឆ្នាំនេះគឺប្រកែកស័ក្តិសិទ្ធគ្រាន់តែលៀបទេអាចជាដូចជាទឹកនោមផ្អែមដូចជាផ្លោះខេកដូចជារឹសបងបាតឬក៏ភ្នែកសលាវទៀងមុខទៀងមាត់ឬក៏មួយអណ្ដែងលើសឈាមងាប់មកចង្ហៀងខ្លួននឹងយកមកលៀបយកមករឹតឲ្យបានរាល់ថ្ងៃអាចងើបតើរួចពីអដែងណែកអីហ៊ុញនឹងបានឆ្នាំនេះប្រកាយស័ក្តិសិទ្ធសំអស់លោកអ្នកជីវមិនខុសចិត្តមិនខុសបំណងទេអ្វីដែលជាជំងឺឈឺស្កាត់ទាំងប្រមាណអាចជាស័ក្តិសិទ្ធដូចជាឆ្នាំទឹកមកពីខាងសួរខ្ញុំផ្ទាល់ហើយដែលខ្ញុំឈឺនឹងឥឡូវខ្ញុំលៀបបាត់ឈឺខ្ញុំអាចលើកដៃខ្ញុំអាចពាក់អាវពាក់អីបានក្នុងរយៈពីម្សិលមិញនឹងយប់មិញដែលខ្ញុំលៀបសូមអស់លោកអ្នកជឿចោះថាឆ្នាំនេះគឺឆ្នាំប្រកាយស័ក្តិសិទ្ធដូចជាអស់សត្វមកពីខាងសួរអញ្ចឹងមកព្រោះព្រំសត្វលោកឲ្យជាទាំងអស់កុំឲ្យផុតចាក់ពីជំងឺរូបភាពជាទីសូមជៀងសូមជៀងឆ្នាំខ្មែរតែរូបគ្រប់មុខក្រេមហ្វូមែក3គឺជាក្រេមយ៉ាងដែលផ្សំចេញពីរុក្ខជាតិ13មុខមកពី3ទ្វីបផ្សេងគ្នាដែលផលិតតាមបច្ចេកវិទ្យា Nano Technology ដោយមិនចាំបាច់វះកាត់មិនចាំបាច់ចាក់មិនចាំបាច់លេបគ្រាន់តែលាបតាមជីបចរអាចសម្រួលដល់បញ្ហាជំងឺជាច្រើនមុខដូចជាជំងឺស្លាប់មួយចំហៀងខ្លួនជំងឺដោះដុំគីសជំងឺលើឈាមជំងឺដុំពកជំងឺឈឺសន្លាក់គ្រប់ប្រភេទជំងឺរឹសដងបានជំងឺស្ពតឆ្អឹងនិងពុកឆ្អឹងជំងឺអាលែកស៊ីច្រមុះដោះសាច់ច្រមុះជំងឺខ្លាញ់រំបេះដូងជំងឺជាប់សរសៃថ្លាស់សរសៃជំងឺឈាមសស៊ីឈាមក្រហមជំងឺក្រពះពោះវៀនជំងឺទឹកនោមផ្អែមជំងឺធ្លាក់សជំងឺគ្រោះក្នុងតម្រងនោមជំងឺដំបៅឬរបួសជំងឺរលាកថ្លើមគ្រប់ប្រភេទជំងឺរោគសើស្បែកគ្រប់ប្រភេទជំងឺក្រិនថ្លើមនិងទៀកទឹកព្រមទាំងរោគផ្សេងៗជាច្រើនមុខទៀតឡាក់ផលិតផលមានការទទួលស្គាល់ដោយក្រសួងសុខាភិបាលនិងអង្គការអាហារពិភពលោកត្រឹមត្រូវសូមពុកម៉ែបងប្អូនកុំទុកជំងឺឲ្យឈឺធ្ងន់ជាងនេះយើងខ្ញុំមានសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុងដោយមិនគិតថ្លៃទំនាក់ទំនងជាវ0965555355 0679798883 0179793363 0177911177 0979887809 0975516999សូមអរគុណ